តើចិននិងអាស៊ានមកត្រូវធ្វើយ៉ាងដូចម្ដេចខ្លះដើម្បីពង្រឹងនិងពង្រីកទំនាក់ទំនងសេដ្ឋកិច្ចឲ្យកាន់តែល្អប្រសើរនោះបាទទីក្រុងប៉េកាំងបាននិងកំពុងដាក់ការបដិញ្ញាចិត្តខ្ពស់ក្នុងការពង្រីកការបើកទន្លេបាទស្តង់ដារពាណិជ្ជកម្មនិងការធ្វើឲ្យប្រសើរឡើងនៅឧស្សាហកម្មបាទយ៉ាងឆាប់រហ័សក្នុងបណ្ដាប្រទេសអាស៊ានដើម្បីជំរុញទំនាក់ទំនងបាទសេដ្ឋកិច្ចឲ្យកាន់តែរឹងមាំរវាងបាការ៉ាភាគីទាំងពីរបាទជំនវិញនឹងកំណត់ផ្ដួចផ្ដើមនេះបាការ៉ាបាទធុរជនអាស៊ានបានបង្ហាញការគ្រប់គ្រងនឹងរងចាំជួយជំរុញបាកិច្ចសហប្រតិបត្តិការដ៏ល្អមួយនេះដើម្បីបំរើឲ្យផលប្រយោជន៍បាគ្នាទៅវិញទៅមកកាន់តែមានប្រសិទ្ធភាពនិងរីកចម្រើនទាំងអស់គ្នាបាទបណ្ដាអ្នកចូលរួមនៅក្នុងកម្មវិធីបាពិព័រណ៍ចិនអាស៊ានលើកទី21បាទនៅទីក្រុងណានីងប្រទេសចិននៅពេលនេះកំពុងរងចាំមើលឧត្តមភាពនៃសេដ្ឋកិច្ចកាន់តែប្រសើរឡើងចំពោះគម្រោងការការពង្រីកបាទចំពោះគម្រោងការពង្រីកការបើកទូលាយស្តង់ដានិងការធ្វើឲ្យប្រសើរឡើងនៅឧស្សាហកម្មរវាងភាគីទាំងពីរដែលចិនបានផ្ដួចផ្ដើមនេះបាទពាក់ព័ន្ធជាមួយនឹងបញ្ហានេះបាទលោកវ៉ាហងអៃមិនដែលជាប្រធានក្រុមប្រឹក្សាបាទទី1នៃសមាគមពាណិជ្ជកម្មអេឡិចត្រូនិកបាទឆ្លងព្រំដែនខេត្តបាខ្វាងស៊ីបាននិយាយថាពាណិជ្ជកម្មអេឡិចត្រូនិកឆ្លងព្រំដែនមានសក្តានុពលខ្ពស់ណាស់បាទខ្ពស់ណាស់ក្នុងការខ្លាយជាវេទិកាដ៏សំខាន់មួយសម្រាប់ការលើកកម្ពស់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មឲ្យកាន់តែស៊ីជម្រៅរវាងប្រទេសចិននិងបាទអាស៊ានតែម្ដងបាទជាមួយគ្នានេះដែរបាទសញ្ជនបាទតំណាងក្រុមហ៊ុនធម្មពលក៏កើតឡើងវិញឈានមុខគេរបស់ចិនមួយចំនួនកំពុងតែធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងសហគ្រាសនានានៅអាស៊ានបាទដើម្បីបំពេញផលិតកម្មលើផលិតផលដែលមានភាពច្នៃប្រឌិតនិងស្របតាមមូលដ្ឋានដែលរួមចំណែកយ៉ាងសំខាន់បាទដល់ការផ្លាស់ប្ដូរបៃតងរបស់ប្លុកមួយនេះបាទជុំវិញបញ្ហានេះបាទលោកកៅកឹមហួនដែលជាអគ្គលេខាធិការបាទអគ្គលេខាធិការអាស៊ានបានផ្ដល់កិច្ចសម្ភាសន៍មួយបាទនៅក្រៅកម្មវិធីបាទក្រៅពីពូនិងធុរកិច្ចចិននិងអាស៊ានថាអាស៊ាននិងអាស៊ានហើយនឹងចិនបាទក្រៅកំពុងឈានឆ្ពោះទៅមុខយ៉ាងបាទស្វាហាប់ដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការបន្ថែមទៀតហើយក៏នឹងបើកទូលាយឲ្យមានការចូលរួមមកពីភាគីពាក់ព័ន្ធកាន់តែទូលាយផងដែរអគ្គលេខាធិការអាស៊ានលោកកៅកំហ៊ួនបានអាងធិថាឥឡូវនេះធុរជនអាស៊ាននិងចិនបានចូលរួមក្នុងវិស័យសហគ្រាសបាទខ្នាតតូចនិងមធ្យមយ៉ាងសំខាន់គណៈវិស័យនេះបាទគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចទាំងសងខាងតែម្ដងបាទយ៉ាងណាក៏ដោយចុះបាទលោកកៅកំហ៊ួនយល់ឃើញថាបណ្ដាថ្នាក់ដឹកនាំអាស៊ាននិងចិនត្រូវធ្វើឲ្យធុរជនបាទទាំងពីរភាគីនឹងចូលរួមកាន់តែសកម្មបន្ថែមទៀតបាទបន្ថែមលើកិច្ចសហប្រតិបត្តិបាទបន្ថែមលើកិច្ចសហប្រតិបត្តិការធំៗដែលមានស្រាប់នោះបាទ